នេះស្រាក៏មានធុងបាសសម្រាប់ច្រៀងការ៉ាអូខេក៏មានប៉ុណ្ណេះហើយវាមិនដែលប្តីឯណាទៅសេតទៀតទេ 哎呦我的妈！ គាត់តែចេះយកចិត្តប្តីចឹងអូយងាយទេ ហើយមិនឯងយកស្រាឲ្យធុងបាសហ្នឹងតណាហ្នឹង បងខ្ញុំឃើញបងឯងសេតពេកហ្នឹងណាឥឡូវខ្ញុំខំទៅផ្ដាក់ស្រាគេនេះខ្ញុំឲ្យបងឯងហូបឲ្យជាងការ៉ាអូខេនេះឲ្យបាយចិត្តឲ្យ happy happy មកបងកុំពិបាកចិត្តប្រពន្ធមកកំដរឲ្យកាត់សេតជាមួយប្រពន្ធ បាក់ចិត្តដល់ហើយថ្ងៃនេះអូស៊ីចាប់ខុយចាប់ខុយមិនដឹងថ្ងៃណាទៅមានបានគេបាក់ចិត្តដល់ហើយអញ ប្តីអញបាក់ចិត្តទេតាម៉ាក់ម៉ាក់ហ្នឹងខ្លាចតែឈួតទេបើបាក់ចិត្តរាល់តែថ្ងៃចឹង បាក់ចិត្តដល់ ដល់ប្រពន្ធជួយរកវិធីសាស្ត្រឲ្យជួយមិនបានទេអូមិនទៅរកវិធីសាស្ត្រហ្នឹងឲ្យមិនបានបើមិនចឹងប្តីឈួតទេសង្ឃឹមថាស្រាមួយយូរនេះអាចជួយដោះស្រាយវិបត្តិប្តីខ្ញុំបានបើទុកតែបែបហ្នឹងមិនកើតទេព្រោះកើតអាចជំងឺស្អីគេ depression ហ្នឹងទេទៅទៅប្រកបដល់ចេះយល់ចិត្តប្តីលើកទឹកចិត្តប្តី អញតែបាក់បាក់ចឹងអញសឹងចង់កមីជឿងាប់អផុតទេដឹងកើតមកវេទនាចឹងអញកើតមកមែនណាតែចយម៉ែ អេស្រាមានហើយតែខ្លាចតែគាត់ហូបហើយស្វឹងអត់សុបាយចិត្តឥឡូវបន្ថែមស្អីតិចទៀតឲ្យវាមានន័យហឹមនឹកឃើញហ่ะមានតែហ្នឹងហើយហូបឲ្យស្វឹងហើយដាក់ហ្នឹងទៀតហត់តែមានន័យចឹងចាស់នេះស្រាក៏មានធុងបាសសម្រាប់ច្រៀងការ៉ាអូខេក៏មាន Okay. ប៉ុណ្ណេះហើយវាមិនដែលប្តីឯណាទៅសេតទៀតទេរយណាគាត់តែចេះយកចិត្តប្តីចឹងអូយងាយទេងាយទេណាបងបងប្អូនប្អូនស្រីស្រីណាបើថាប្តីយើងសេតធ្វើអីចឹងទៅធានាមកថាប្តីយើងណារីករាយ happy happy មកតោះមានតែយកទៅឲ្យប្តីសិន អីជាប្រពន្ធអញគេទៅទិញស្រាធុងបាសយកទៅណាគេវិញអីនេះសែតចងាប់ហ្នឹងមើលគេធ្វើ បងបង ហើយមិនឯងយកស្រាឲ្យធុងបាសហ្នឹងតណាហ្នឹង បងខ្ញុំឃើញបងឯងសេតពេកហ្នឹងណាឥឡូវខ្ញុំខំទៅផ្ដាក់ស្រាគេ 哎呦我的妈！ ខ្ញុំអញហូបឲ្យជាងការ៉ាអូខេនេះឲ្យបាយចិត្តឲ្យ happy happy មកបងកុំពិបាកចិត្តប្រពន្ធមកកំដរឲ្យកាត់សេតជាមួយប្រពន្ធ ហើយឯងនឹកឃើញអីគេទៅបរៈស្រាគេហើយទៅយកធុងបាសមកច្រៀងហ្នឹងកំពុងតែអាដងឲ្យបងធនាគារគ្មានលុយបងបងពិបាកចិត្តចងាប់ហើយ បងតែស្អាតចិត្តដល់ថ្ងៃបងធនាគារហ្នឹងឯងបាទខ្ញុំខំទៅផ្ដាក់ស្រាគេយកមកហូបឲ្យ happy happy ណាបងបងឯងកុំតែគិតកុំតែខ្វល់ច្រើនសំខាន់ណាស់ឲ្យតែយើងនេះក្នុងចិត្តយើងនេះវារីករាយដំណោះស្រាយអីក៏យើងដោះស្រាយបានដែរបងជឿអូនទៅ អឺណោះអូនឯងចេះគិតឃើញអត់លុយបងធនាគារហើយទៅបរៈស្រាគេយកមកផឹកឲ្យវាសុបាយចិត្តអើបើថាជ្រុលទិញមកយកឡើងមកអូនមក តើបងកុំគិតច្រើនចាត់ការយើងតាមអូននេះកោះច្រាឲ្យបងឯងណាបងណាកូនណាកូនយកសាច់ខ្លាមកឲ្យប៉ាកូនបងមកហាបងតោះកុំពិបាកចិត្តគ្មានប្រយោជន៍ទេបងអើយ ថាបងវាមិនចង់ផឹកទេហើយដល់ឡូវប្រពន្ធទិញយកមកឲ្យអញ្ចឹងអញ្ចឹងវាដូចបើមិនផឹកវាមិនកើតហើយខ្ញុំ អីបង វាសំណាងដែរអញ្ចឹងណាបានប្រពន្ធចេះយល់ចិត្តជាតិចម្លាស់ ម៉ែ មើលកាលនោះបងបើក្រាអូខេយើងច្រៀងទៀត បើបើ មកបំណាច់ថាក្រហ៎ កុំឲ្យទៅពិបាកចិត្តតែយើងសុបាយចិត្តណាដំណោះស្រាយប្រភេទណាពិបាកបែបណា 哎呦我的妈！ ជិញឲ្យតែជីវិតយើងសុបាយ សុបាយរីករាយ ដំណោះស្រាយវាមិនខ្វះទេ ចា បងមុននឹងសេតដែរទេ អើចាឥឡូវសម្រាប់ប្រពន្ធឆ្លាត អានឹងសំណាងអូនឯងចេះនឹកឃើញ ចា ទៅទិញស្រាយកក្រាអូខេមកច្រៀងធ្វើឲ្យជីវិតយើងវាមានន័យណាតប ឃើញ ប៉ុណ្ណា ឃើញឃើញជីវិតយើងរីករាយណា ចង់បានថាការគិតមនុស្សយើងវាមិនដូចគ្នាទេ ចា ចាំទៅពិបាកអីណាយើងបាក់ចិត្តស្រាមួយយូរក្រាអូខេនៅផ្ទះមានប្រពន្ធធ្វើជាចៃកំដរមកជីវិតជាតិ ឡូ បងបង ឡូឡូ လက်ដាក់ទូរស័ព្ទមកជាង នេះនេះ ខ្ញុំភ្ជាប់ហ្មង អឺជា អញ្ចឹងមិនថាជីវិតយើងយើងកុំខ្វល់ទុកឲ្យជីវិតវាខ្វល់តែជីវិតទៅយើង ត្រូវ ត្រូវគិតតែរឿងសប្បាយបានហើយ ចា។